ពាក្យថាមិនអាចគឺជាពាក្យដែលគេទុកសម្រាប់សរសេរលើភ្នូររបស់មនុស្សដែលបោះបង់ចោលក្តីស្រមៃតែប៉ុណ្ណោះបើអ្នកនៅមានដង្ហើមហើយបេះដូងអ្នកនៅតែលុតឈប់ប្រើពាក្យកំសាកមួយឃ្លានេះមកដាក់កម្រិតជីវិតខ្លួនឯងទៅពិភពលោកនេះវាមិនដែលសួរអ្នកថាតើអ្នកចង់ខ្លាចជាអ្វីនោះទេប៉ុន្តែវាព្យាយាមប្រាប់អ្នកថាអ្នកអាចធ្វើបានត្រឹមនេះវាព្យាយាមយកច្បាប់ដែលមើលមិនឃើញមកចងជើងអ្នកទុកក្នុងតំបន់សុខស្រួលរួចចាក់សោចោលដោយពាក្យថាពិបាកណាស់មិនរួចទេឬចាំសិនចុះខ្ញុំធ្លាប់ឃើញមនុស្សម្នាក់ដែលគ្រប់គ្នាគិតថាគាត់គ្រាន់តែជាសូនគ្មានអ្នកជឿជាក់គ្មានអ្នកលើកទឹកចិត្តសូម្បីតែមិត្តភក្តិជិតស្និទ្ធបំផុតក៏ដើរចេញប៉ុន្តែអ្វីដែលគ្រប់គ្នាភ្លេចគិតគឺនៅក្នុងខ្លួនគាត់មានភ្លើងគាត់លែងស្ដាប់សំឡេងរំខានពីខាងក្រៅរួចគាត់ក៏ចាប់ផ្ដើមសម្លឹងមើលទៅក្នុងកញ្ចក់ហើយនិយាយទៅកាន់ខ្លួនឯងថាបើគ្មានផ្លូវដើរខ្ញុំនឹងកាប់ឆ្ការបង្កើតផ្លូវដោយខ្លួនឯងគាត់មិនមែនជាមនុស្សមានសំណាងប៉ុន្តែគាត់គឺជាមនុស្សដែលមានវិន័យគាត់មិនមែនជាមនុស្សដែលមិនចេះហត់ប៉ុន្តែគាត់គឺជាមនុស្សដែលមិនចេះឈប់ដឹងទេលទ្ធផលដែលអស្ចារ្យបំផុតវាមិនដែលដេកចាំអ្នកនៅផ្លូវដែលស្រួលដើរនោះទេវាដេកចាំអ្នកនៅពីក្រោយឧបសគ្គដែលអ្នកគិតថាទៅមិនរួចនឹងឯងរាល់ពេលដែលអ្នកចង់បោះបង់សូមសួរខ្លួនឯងថាតើអ្នកចង់ខ្លាចជាជនរងគ្រោះនៃវាសនាឬចង់ខ្លាចជាអ្នកសរសេរវាសនាដោយដៃខ្លួនឯងការពិតនៃជីវិតគឺសាមញ្ញបំផុតគ្មានអ្វីដែលធ្វើមិនបានហើយក៏គ្មានកន្លែងណាដែលទៅមិនរួចដែរបើអ្នកហ៊ានដោះលែងខ្លួនឯងចេញពីពាក្យថាមិនអាចឈប់សម្លឹងមើលនាឡិការួចខ្លាចថាវានឹងដើរហួសប៉ុន្តែត្រូវចាប់ផ្ដើមធ្វើឲ្យរាល់វិនាទីដែលវាដើរមានតម្លៃសម្រាប់ជីវិតអ្នកក្រោកឈរឡើងបំផ្លាញចង្វាក់នៃភាពភ័យខ្លាចចោលទៅព្រោះពិភពលោកនេះមិនមែនជារបស់មនុស្សដែលចេះត្រឹមតែយល់សប្តិទេប៉ុន្តែវាជារបស់មនុស្សដែលហ៊ានធ្វើឲ្យយល់សប្តិខ្លាចជាការពិត